ស្អីទាំងអស់គ្នាសម្រាប់វីដេអូនេះប្រហែលជាខ្ញុំ record រៀង full screen តិចហើយដោយសារខ្ញុំចង់បង្ហាញអ្នកនរគ្នាពីការស៊ីរីវ៉ាតឬការស៊ីប្រជាសម្រាប់កោថ្មីប្រហែលជាកាលពី server មុនអ្នកនរគ្នាប្រហែលជាដឹងហើយចំពោះនគរថ្មីបើសិនជាកាលណីយើងទៅស៊ីប្រជាប្រហែលមាន hero ច្រើនចាំស៊ីអញ្ចឹងណាហើយគេក៏មានកម្មវិធីមួយចំនួនដើម្បី supportហើយខ្ញុំជឿថាប្រហែលជាមានអ្នកខ្លះក៏បាត់កម្មវិធីនឹងអ្នកខ្លះក៏នៅប៉ុន្តែបើសិនជាអ្នកដែលថាបាត់កម្មវិធីនឹងហើយអ្នកទាំងអស់គ្នាអាចចូល download នៅក្នុងវីដេអូខ្ញុំ record នេះបានហើយកម្មវិធីនេះវាមានលក្ខណៈងាយស្រួលជាងកម្មវិធីមុនបន្តិចដោយសារក្នុងការស៊ីប្រជាការស៊ីវិវាទយើងអត់ទៅចាំបាច់តែចិត្តតាស៊ីនឹងបានទេយើងនៅឆ្ងាយពីនឹងហើយមានលក្ខណៈងាយស្រួលក្នុងការស៊ីជាងមុនអីដំបូងឡើយដើម្បីបើកកម្មវិធីនឹងបានឥឡូវយើងចូលទៅមើលវីដេអូនេះខ្ញុំ record អូខេឥឡូវយើងធ្វើការបិទកម្មវិធីសម្រាប់មេរោគសិនដើម្បីកុំឲ្យវា protect our file សម្រាប់ធ្វើការស៊ីបាត់ហ្នឹងអូខេសម្រាប់ Windows 10ចូលនេះ setting នេះ update and security ហើយយកពាក្យ Security fund នេះ Windows security នេះនេះអូខេវាមកដល់កន្លែងនឹងរួចយើងយកពាក្យនេះនេះ protect password នេះមកអូខេពីយើងយកអា setting វាតាមបែបនេះមាន scan នេះ manage setting ខ្ញុំហាត់ឃើញទូទៅអូខេ manage setting នេះមកហើយយើងធ្វើការបិទវាអស់ទាំងអស់ទាំងអស់អូខេមួយទៀតអូខេវាឡូតអានេះកាលណាលើប្រាក់ទីយើងបិទនឹងវាអត់មានបញ្ហាទេបើសិនជាមានរោគចូលអញ្ចឹងណាអូខេប៉ុន្តែអត់ជាបញ្ហាដោយសារយើងត្រូវការបិទដើម្បីបើកកម្មវិធីហ្នឹងអូខេបន្តមកនេះខ្ញុំបិទទាំងនឹងចោលហើយខ្ញុំនឹងចូលទៅយកកម្មវិធីហ្នឹងសិនកម្មវិធីនេះបានដោនមករួចហើយអូខេនេះទីណានេះបានអូខេនេះហើយយើងប៉ុណ្្នឹងមកហើយយើងធ្វើការខ្ញុំនឹងធ្វើការបើកឲ្យមើលនៅក្នុងការស៊ីរីវ៉ាត់នេះកន្លែងនេះយើងស៊ីនេះយើងស៊ីប្រជាខ្ញុំធម្មតាកន្លែងនេះស៊ីប្រជាបើសិនយើងអត់មានកម្មវិធី support ទេតានឹងបាត់មកតានឹងបាត់អូខេឥឡូវបើសិនជាកម្មវិធីបាត់តានឹងយើងបើកកម្មវិធីនេះមកអរិទ្ធាសាអូខេថ្ងៃនេះយើងចេញឡើងនេះយកនេះចេញមកយកនេះអូខេវាចេញមកហើយយើងកំខ្វល់រឿងឈ្មោះ hero ចេញឈ្មោះអីឈ្មោះតាអ្វីដែលសំខាន់គឺយើងខ្វល់ថាធ្វើម៉េចដើម្បីបដូរតាស៊ីប្រជាមកកន្លែងផ្សេងបានអូខេឥឡូវយើងចេញឡើងនេះរួចយើងចេញពាក្យនេះពាក្យ fix នេះឃើញទេអូខេនេះវាជាផ្ទាំងនឹងមកហើយវាប្រាប់ថានេះ node ID program is free to choose អញ្ចឹងយើង you can close this window now អញ្ចឹងមានថាយើងអាចបិទផ្ទាំងនឹងបានហើយអូខេបន្តមកទៀតយើងមើលណានេះអូខេនេះលោតខ្មៅហ្នឹងមិនមែនដោយសារកម្មវិធីហ្នឹងទេខ្ញុំមកដឹងម៉ាស៊ីនខ្ញុំមិនដែរសារលោតខ្មៅអញ្ចឹងងាកលោតខ្មៅមកហើយយើងធ្វើមកនេះមកមើលនេះស៊ីរីវ៉ាត់អនឡាញហើយតានឹងដូរមកស៊ីរីវ៉ាត់អនឡាញវិញអញ្ចឹងអញ្ចឹងកម្មវិធីហ្នឹងយើងអាចមកជួបតានឹងបានហើយតើឆ្លងស៊ីរីវ៉ាត់អនឡាញស៊ីប្រជាពេលយើងស៊ីប្រជាអាចមកជួបតានឹងបានអត់ចាំបាច់ចុច F10 ឲ្យដូចលើមុននេះនេះងាយស្រួលជាងលើមុនចុចតាហ្វិកនេះតែម្ដងគឺអូខេមកហើយខ្ញុំបញ្ជាក់តិចណាផ្ទាំងខ្មៅមិនអត់នេះហេវាដោយសារ Windows ខ្ញុំហេមិនដោយសារនេះហើយតាស៊ីរីវ៉ាត់អនឡាញកន្លែងស៊ីតានេះណាតែបើសិនជាកម្មវិធីចុចអានឹងហើយយើងអាចមកស៊ីជាមួយអានេះបានអូខេមានដូចនេះអូខេហើយខ្ញុំទៅឲ្យមើលពីកន្លែងទៀតយើងឆ្លងទៅណាក៏បានបញ្ហាទេកន្លែងទៀតនៅស៊ីយ៉ាងនេះកន្លែងស៊ីរីវ៉ាត់អនឡាញនេះអូខេចូលសិននេះយើងស៊ីស៊ីប្រជាឡើងនេះតែយើងអាចមកស៊ីឡើងតានេះបានដូចគ្នាណាហើយទៀតdaily okay ខ្ញុំមកមើល
cảm thấy thì cần thang nghi xuống những lực bốn này đi bóc máy hay cần được vừa đi dừng ở chỗ mơ bán này channel của con này ta xin để bán online chẳng cho nó xin lại nhé hãy nên cần tham được chán thì anh xin lại bán này nhé chắc mình lại nặng nghe xưa hay đây nó sẽ đi xin lại đi ấy tầm mơ sẽ đi tiếp ok này sẽ đi đi bàn online xin lại đi tại vì sao cái này thì nhiều mà xin lại ta đi đấy chắc mình ta đã mình lại lại xu mình tên để xa cả cảm thấy này ai chui vô được cả xin đi bàn online bạn hay cho vào cảm thấy muốn dùng bạn chọn ai đọc được ai chẳng là này ở đây chơi đọc thuyết anh bị xin đi mỗi người hai giờ ai đa xin bàn này thì bay buồn răng lại để nhóm bàn trăm này hay cảm thấy này nhóm lại download thì cái video thì bàn này hay chấm phôi này là mình cảm thấy xe cần tham gia cảm thấy xe xuống ok ai ra cảm thấy các bạn nó xong khai nói gì cả này rồi các bạn cảm thấy cái đọc dù thì chúng ta sẽ thích một bạn ok để các bạn hiểu xong đáp video này mình đã phần đứng em đã xong nhận nó để chuỗi xe nó phê nâng channel này là bọc nhóm phòng để xa mà dẫn đến nhóm Facebook nhóm game blog cháu phê nhóm game blog cháu là nhóm phòng cái podcast này thì dân nó sau là dạy về tại phẩm án ngay thì chắc là đam đây là cô thầm mây của nó khỉa nâng này ạ con này có thể dùng đáp video mình là phần nâng ấy nè ạ con ta support nó trên này là bọc nhau bye bye.